tùm lẹ ca sang say lưng mùn nế, bẹ bọn nâng ca bằng hò rút nâng xa đào có krak lơ kẹt nâng này con khuôn. Bất chí thú ai mô hạt chôn mình cạp nhẹp áo chí khlắng, khá nạ đại rừng kết đầy ra xâm đánh xe rì tình mô nị đá, chất nâng bánh chóp nâng xin nghiêm sạc tự hào ý, có sạp tay thamay ní, Facebook page របស់តារាស្រីទាំងមូលដែលមានឈ្មោះថា Happy Melon ផច្ឆារាវីរៈភង្សបានចេញមកបង្ហោះរូបភាពក៏ដូចជាវីដេអូរបស់តារាស្រីទាំងមូលនិងរឿងរ៉ាវលើទូកមួយចំនួនមុនពេលកាត់ហេតុពួកអមហាជនកាត់ក្តីងឹងឆ្ងល់គ្រប់គ្រប់គ្នាក្រោយពីមានការជ្រួលច្របល់ជុំវិញរឿងបង្ហោះរូបភាពនេះគេក៏ឃើញអ្នកសារព័ត៌មានថៃបានធ្វើបទសម្ភាសន៍ជាមួយនឹងអ្នកម្ដាយតារាស្រីទាំងមូលគឺលោកស្រីប៉ានីតាផងដែរដើម្បីលំអិតពាក់ព័ន្ធនឹងកណនី Facebook របស់តារាស្រីទាំងមូលក្នុងបទសម្ភាសន៍នោះលោកស្រីប៉ានីតាបានទម្លាយថាលោកស្រីពុំមែនជាអ្នកបង្ហោះរូបភាពក៏ដូចជាវីដេអូនោះឡើងទេធ្វើបិទទូរស័ព្ទនៅនឹងលោកស្រីក៏ពិតមែនជុំវិញរឿងនេះលោកស្រីសង្ស័យថាកតិកជាអ្នកធ្វើដោយហេតុថាពុំមាននរណាម្នាក់ក្រៅពីកតិកឡើយដែលដឹងពីកូដសម្ងាត់របស់ទាំងមូលរីឯអេណាក៏ជាមនុស្សម្នាក់ដឹងលេខកូដដូចគ្នាតែនាងមិនបានធ្វើទេព្រោះពេលនេះអេណាកំពុងនៅក្រៅប្រទេសដោយឡែកសម្រាប់រឿងពិតទៅជាយ៉ាងណាគេពុំទាន់ដឹងនៅឡើយទេហើយនេះគ្រាន់តែជាបទសម្ភាសការសង្ស័យរបស់ម្ដាយតារាស្រីទាំងមូលប៉ុណ្ណោះ